in the heart of ណា in the heart of in នេះគឺប្រែតែក្នុង the heart បេះដូងអស់នៃអញ្ចឹង in the heart of យើងអត់ប្រែថាក្នុងបេះដូងនៃទេណា in the heart of យើងប្រែថាចំកណ្ដាល I am in the yard sorry I am in the heart of yard of football មានន័យថាម៉េចបងប្អូនខ្ញុំនៅចំកណ្ដាលណានៅចំកណ្ដាលតារាងទាត់បាល់ football ហ្នឹងគឺបាល់ទាត់ណាសួស្តីបងប្អូនប្រិមិត្តអ្នករៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយក idiom English idiom ដែលជា clear ឬក៏ជាសំណួនវោហារស័ព្ទក្នុងភាសាអង់គ្លេសដែលបងប្អូនគួរចងចាំហើយជា clear មួយដែលបងប្អូនអត់អាចចាំពាក្យមួយពាក្យឲ្យបំបែកចូលគ្នាប្រែទៅដូចអ្វីដែលយើងគិតតែ clear ហ្នឹងគឺពាក្យវាផ្គុំចូលគ្នាក៏ប៉ុន្តែបងប្អូនត្រូវចាំវាមួយសំណុំហ្នឹងប្រែថាម៉េចតែម្ដងអញ្ចឹងគេប្រើពាក្យថា English idiom ណាអូខេឥឡូវបងប្អូនមកមើលតើក្នុង English idiom ដែលយើងនឹងត្រូវសិក្សាហ្នឹងយើងសិក្សាពីអីខ្លះបាទតោះចាប់ផ្ដើមអូខេទី1គឺយើងអានថា throw one's money about ណា throw one's money about អញ្ចឹងបងប្អូនដឹងណា throw ប្រែថាបោះណាហើយ one's money លុយរបស់នរណាម្នាក់ about អំពីអញ្ចឹង throw one's money about យើងអត់ប្រែថាបោះលុយនរណាម្នាក់អំពីទេយើងប្រែថាចំណាយលុយខ្ជិះខ្ជាយគឺថាអានតែលុយរកបានច្រើនឬក៏លុយឲ្យតែមានលុយចូលដៃគឺថាប្រកែខាងចាយខ្ជិះខ្ជាយមករបស់ដែលមិនត្រូវទិញក៏ត្រូវទិញដែរអញ្ចឹងណាបងប្អូនអញ្ចឹងគឺអង់គ្លេសគេថា throw one's money about គឺចាយលុយខ្ជិះខ្ជាយបាទឧទាហរណ៍ថា the rich would like to throw their money about ណា the rich would like to throw their money about ប្រែថាម៉េចអ្នកមានហ្នឹងគឺចង់ណាចង់ទៅចំណាយលុយខ្ជិះខ្ជាយឬក៏ចង់ទៅចាយលុយឥតប្រយោជន៍ណាអ្នកមានអាហ្នឹងគេសំដៅទៅលើអ្នកមានមហាសេដ្ឋីមួយចំនួនទេណាបងប្អូនបាទតែអ្នកមានពិតប្រាកដគេចំណាយលុយគេចាយត្បិតត្បៀតណាអញ្ចឹង the rich would like to throw their money about បាទបន្តមកទៀតបងប្អូនឃើញពាក្យថា to set one's heart ណា to set one's heart to set ហ្នឹងគឺប្រែថាកំណត់ណា set ហ្នឹងគឺកំណត់ one's heart ហ្នឹងគឺបេះដូងនរណាម្នាក់អញ្ចឹង to set one heart យើងបកប្រែថាប្រាថ្នាឬក៏ដាក់ចិត្តណា to set one's heart ដាក់ចិត្តណាដាក់ចិត្តទៅលើអីមួយដាក់ចិត្តចង់ខ្លាយទៅជាអ្នកមានមុខមាត់ខំប្រឹងប្រែងរកស៊ី to set one's heart ណាគឺដាក់ចិត្តឬក៏ប្រាថ្នាបាទឧទាហរណ៍ថា Darawut has set up his heart on being a doctor ណា Darawut has set up his heart on being a doctor ណា Darawut ហ្នឹងគឺបានដាក់ណាដាក់ប្រាថ្នាឬក៏ដាក់ចិត្តណាធ្វើជាគ្រូពេទ្យមួយរូបណា Darawut has set up his heart on being a doctor Darawut ហ្នឹងគឺបដិញ្ញាចិត្តឬក៏ដាក់ចិត្តថានឹងធ្វើជាគ្រូពេទ្យបាទបន្តមកទៀតបងប្អូនបន្តមកទៀត clear បន្តមកទៀតគេដាក់ថា to put one's teeth on edge ណា to put one's teeth on edge អញ្ចឹង to put one teeth on edge យើងប្រែថាធ្វើថ្មិញឲ្យស្រាវណាមានន័យថាយើងឃើញមកជូរឃើញអីមួយយើងទៅវាស្រាវថ្មិញណាចង់ញ៉ាំចង់អីគេប្រើពាក្យ to put one's teeth on edge ណាធ្វើថ្មិញឲ្យស្រាវបាទឧទាហរណ៍ថា the lemons puts your teeth on edge ណា the lemons puts your teeth on edge មានន័យថាម៉េចបងប្អូនបាទក្រូចឆ្មាហ្នឹងគឺ put your teeth on edge គឺធ្វើឲ្យថ្មិញយើងវាស្រាវមើលទៅច្បាច់ទៅចេញទឹកណាបងប្អូនច្បាច់ទៅចេញទឹកអាជូរពេលដែលមើលទៅគឺថាស្រាវថ្មិញចង់ញ៉ាំហ្មងអញ្ចឹង the lemon puts your teeth on edge បាទគឺក្រូចឆ្មាហ្នឹងគឺធ្វើឲ្យថ្មិញរបស់យើងគឺស្រាវណាបងប្អូនបាទបន្តមកទៀតគឺ clear ថា in the heart of ណា in the heart of in នេះគឺប្រែតែក្នុង the heart បេះដូងអស់នៃអញ្ចឹង in the heart of យើងអត់ប្រែថាក្នុងបេះដូងនៃទេណា in the heart of យើងប្រែថាចំកណ្ដាលណានៅចំកណ្ដាលឧបមាថារាជធានីភ្នំពេញហ្នឹងនៅចំកណ្ដាលផ្ទ
tây đây này bây giờ trên chợ Campuchia ông cô what thật là không cần đào chất phèn đây này bây giờ trên chợ Campuchia những cái bà về in the heart of này nơi trong cái đà bạn u tiêu hoa tha I am in the heart of yard of football nè I am in the yard sorry I am in the heart of yard of football mình nênทำให้บางคนខ្ញុំនៅចំកណ្ដាលណានៅចំកណ្ដាលតារាងទាត់បាល់ football ហ្នឹងគឺបាល់ទាត់ណា yard of football ប្រែតារាងអញ្ចឹងនៅចំកណ្ដាលតារាងទាត់បាល់ I am in the heart of yard football បាទអូខេបន្តមកទៀតបងប្អូន to make ឬក៏ take it into one's head ណា to make or take it into one's head to make នឹងប្រែថាធ្វើឬក៏ចាប់យករបស់នឹងចូលទៅក្នុងក្បាលរបស់នរណាម្នាក់យើងបកតាមពាក្យណា to make នឹងប្រែធ្វើ take ហ្នឹងគឺចាប់យក it នឹងវា into ចូលទៅ one's head ហ្នឹងគឺក្បាលរបស់នរណាម្នាក់អញ្ចឹងយើងអត់បកប្រែថាធ្វើឬក៏ចាប់យកវាចូលទៅក្នុងក្បាលរបស់នរណាម្នាក់ទេយើងបកថាបដិញ្ញាចិត្តណា to make or take it into one's head ប្រែថាបដិញ្ញាចិត្តបាទឧទាហរណ៍ថា if she takes it into her head to do something nothing will stop him from doing it ណា if she takes it into her head to do something nothing will stop him from doing it ណាមានន័យថាប្រសិនបើនាងបដិញ្ញាចិត្តថានឹងធ្វើអីមួយហើយអញ្ចឹង if she takes into her head to do something បើនាងបដិញ្ញាចិត្តថានឹងធ្វើអីមួយហើយ nothing will stop him from doing it គ្មានអ្វីណាយើងប្រែថាគ្មានអ្វីរារាំងនឹងមិនឲ្យធ្វើរឿងនឹងបានឡើយណាបើនាងបដិញ្ញាចិត្តថាប្រឹងរៀនយកលេខ1គឺយកលេខ1តទៅបានអត់មានអីមករារាំងឬក៏ហាម5ចិត្តខ្លួនឯងបានណាអញ្ចឹងគឺបងប្អូនចេះ clear ហ្នឹងគឺល្អណា take into her head ប្រែថាបដិញ្ញាចិត្តបាទមួយទៀតបងប្អូន to turn a deaf ear to ណា to turn a deaf ear to ណាយើងប្រែថាម៉េចបាទ deaf ហ្នឹងប្រែថ្លង់ ear តិច to ហ្នឹងទៅកាន់ណាយើងប្រែថាបើកតិចណាបើក deaf ប្រែថ្លង់បើកការថ្លង់តិចទៅកាន់អីអត់ទេយើងបកថាមិនស្ដាប់ឬក៏មិនយកចិត្តទុកដាក់ណា to turn a deaf ear to គឺមិនយកចិត្តទុកដាក់បាទឧទាហរណ៍ថា some rude students always turn a deaf ear to their teachers advice ណា some rude students always turn a deaf ear to their teachers advice ណាមានន័យថាសិស្សដែលមិនសមរម្យមួយចំនួនណា some rude student សិស្សដែលមិនសមរម្យឬក៏សិស្សដែលវាមិនសូវល្អមួយចំនួនហ្នឹងណាតែងតែមិនយកចិត្តទុកដាក់ណា turn the deaf ear to តែងតែមិនយកចិត្តទុកដាក់ their teachers advice ទៅកាន់ការណែនាំឬក៏ការផ្ដល់ដំបូន្មានរបស់លោកគ្រូទេណាអញ្ចឹងសិស្សមួយចំនួនគាត់អត់ស្ដាប់អត់យកចិត្តទុកដាក់ទៅកាន់ដំបូន្មានរបស់គ្រូទេម៉ោងគ្រូកំពុងបញ្យល់គឺឯងហ្នឹងរវល់ដែរណារវល់កែមរវល់អីអញ្ចឹងទៅអាហ្នឹងគឺមានអីអញ្ចឹងណាបងប្អូនអញ្ចឹង turn a deaf ear to ប្រែថាមិនយកចិត្តទុកដាក់បាទបន្តមកទៀតបងប្អូន to take more pains ណា to take more pains ពាក្យថា to take more pains មានន័យថាប្រុងប្រយ័ត្នបន្ថែមណាប្រុងប្រយ័ត្នបន្ថែម take more pain ហ្នឹងប្រែឈឺចាប់ more ហ្នឹងខ្លាំង take ហ្នឹងប្រែថាយកឈឺចាប់ខ្លាំងហ្មងគឺយើងប្រែថាប្រុងប្រយ័ត្នបន្ថែមណាពីមុនដែលធ្លាប់ខ្ជិះខ្ជាឬក៏អត់សូវយកចិត្តទុកដាក់ទៅលើការងារឥឡូវហ្នឹងគឺ to take more pain គឺយកចិត្តទុកដាក់បន្ថែមទៅបាទឧទាហរណ៍ថា the god must take more pains with his obligation ណា the god must take more pains with his obligations ណា the god ហ្នឹងគឺប្រែថានិយាមណានិយាមត្រូវតែប្រុងប្រយ័ត្នបន្ថែមជាមួយនឹងកាតព្វកិច្ចរបស់ខ្លួនណា obligation ប្រែថាកាតព្វកិច្ចអញ្ចឹង the god must take more pains with his obligation និយាមត្រូវប្រុងប្រយ័ត្នបន្ថែមចំពោះកាតព្វកិច្ចរបស់ខ្លួនណាពាក្យ obligation ប្រែថាកាតព្វកិច្ចបាទមួយទៀត to make up one's mind ណា to make up one's mind
dương prai tha sầm rải chật ná to make up one mind dương make up nó prai thật liệp ná one mind chật ở bom nam nè chứ dọn prai tha tu sầm rải dọn prai tha từ liệp chật ở nam nè tí mình tha sầm rải chật ná bằng bốn bạn u to tha make up your mind before doing something nè make up your mind before doing something miền này tham mấy sầm rải chật nè sầm rải chất môn năng phơi đường ấy mùi sầm rải chất ở chỗ bá môn anh phơi đường ấy mùi mình chết tập làm bậc câu từ tam khi tam khi bán tệ nè cứ miền này tha sầm rải chất ở chỗ bá môn năng phơi đường ấy ok đôi chân này clear có sầm nôn vô han sắp không bị sang clear đại bịa pon cho mình English idiom miềnประมาณ nắng sự khâm tạo ban chỉ phải giỏi sầm rạp bóng bố nè sắc xa nơi mới riêng sang clear bạn bye bye chụp kia video cào cài tiệt bye bye